អរគុណច្រើនចាអរគុណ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 ច្រើនមានអ្នកណាចេះច្រៀងបទតាក់ទិញនឹងនឹងអត់ឥឡូវច្រៀងមកគ្នាមើលចា1 2 3អូនក្នុងរឹងក្លៀនមំហើយម៉ែអូខេចាតាទីងនឹងនឹងនឹងបាត់ចម្រៀងឯងយំក៏អត់មានអីអំពេដែរអូខេអូនអ្នកណាចេះជាងមាត់កាហ្វេខ្លះកាហ្វេមកកៅម៉ានហើយចុះបើមិនផឹកបើមិនផឹកតែខ្ញុំចង់ផឹកអូខេLook at my swagger, shake and swagger, shake. Copy, look at my swagger, shake and swagger, shake. Go by the name of this way. Rock me a name, but my touch keep it away. Do you the same day? Put the rock on the way. Jump a tour, but my neck, but my cap, I'm going to fit. I don't want to be. Sing at my foot. Just to take a way, but my neck. No, the way that's gone. Then you lost the marine. Jump in, yay, yay, yay. Cry, love, I'm going to break. Jump in, sing at my foot. Take it, but my neck, I'm going to fall.កាហ្វេមកព្រមមកទៀតជាចិត្តកាហ្វេហាត់ថ្ងៃមិនមិនធម្មតារសជាតិក៏ឆ្ងាញ់មិនចាំកាហ្វេបាយសោះកាហ្វេហត់ទៅណានៅមុខទៀតនៅមុខទៀតមិនញ៉ាំងាយមិនចាំបាច់ឈ្មោះទៅលើទៅខ្លះព្រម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 មេទូលេមកទុកមិនទៅពីទាំងមួយកែវទៀតណាព្រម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 មេបងមកកាហ្វេរេចាំមកកាហ្វេរេបងមកកាហ្វេរេចាំមកកាហ្វេរេអត់ទេមិនបាក់ទោះថាបងមកកាហ្វេទេចង់ផឹកកាហ្វេទេមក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 ត្រាំទេបងផឹកកាហ្វេទេចង់ផឹកកាហ្វេទេផឹកអត់ទេមិនផឹកអត់ទេ I'm not the friend of a guy friend who stop blue blue don't throw that that the rock blue and you have to give us a go back but the all the man to the chain like no chain no man that go away no man but the wind how but it just your day the wind that wind that wind come on guy បាទសំឡេងខ្លាំងមួយទៀតបងបាទចាអរគុណបាទជំរាបសួរផឹកកាហ្វេទេបងកាហ្វេទេចាផឹកជំរាបសួរចាតែប៉ុតតែជំរាបសួរជ្រៀងមិនតែពេលមើលទៅខាងអ៊ំគាត់មើលខ្ញុំគាត់មើលចាចា
ខ្ញុំសម័យថាចេះម៉ាក់ខ្ញុំក៏ពុយម៉ាក់ម៉ែខ្ញុំនៅផ្ទះមើលខ្ញុំចឹងដែរអញ្ចឹងចាហេមកខាងនេះមកចាដូចអូយគួងម្លេះលោកតែប៉ុតខ្ញុំដឹងដែរណាតែខ្ញុំមកហ្នឹងមិនមែនថាអីទេមិនមែនថានេះទេគេថាគេខ្ពស់ជាងហ៎ដល់ពេលចឹងទៅខ្លាចបាក់សម្រស់ទេចាញ់ក្រាបហ្មងចឹងមុនហ្នឹងទៅអួតថាខ្លួនឯងសង្ហាបហៈបហែលគេទៀត10ឆ្នាំមុនតាចាអរគុណអឺកណាដែរខាងដេវីតវិញបានមកខេត្តកោះកុងនេះជាលើកទីប្រមាណហើយបាទសម្រាប់ខ្ញុំជាលើកដំបូងបងចាទី1បាទទី1ចាចំណាប់អារម្មណ៍សម្រាប់ឃើញបងប្អូនគាត់គ្រប់គ្រងច្រើនចឹងយ៉ាងណាដែរបាទសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហើយអត់នឹកស្មានថាបងប្អូនទទួលស្គាល់ខ្ញុំក៏ដូចជាគ្រប់គ្រងខ្ញុំនិងបងពេជ្រសុភីបាទអរគុណមែនតើអរគុណច្រើនបាទមិនដែរខាងខ្ញុំអាចចូលគេណាយបានសម្រាប់ខ្ញុំបាទដេវីតអរគុណដល់បងប្អូនពុកម៉ែទាំងអស់ដែលមកចូលរួមកំសាន្តក្នុងថ្ងៃនេះគឺខ្ញុំបាទមានអារម្មណ៍សប្បាយចិត្តខ្លាំងណាស់និយាយយកមិញហ្នឹងនិយាយចឹងចាញោមពេកក៏ចេះទៅខាងនេះបកប្រែចាអរគុណខ្ញុំក៏មិនខុសពីដេវីតដែរគឺក៏ហើយក៏មិនខុសពីសិល្បៈក៏យើងផ្សេងផ្សេងដែរគឺមានអារម្មណ៍ថាសប្បាយចិត្តមែនតើហើយអ្វីដែលសំខាន់មែនតើគឺឃើញបងប្អូននៅចូលរួមដ៏ច្រើនក៏ក៏មែនតើគឺថាអត់ហត់ទេបើថាឲ្យថែម5បត់ទៀតច្រៀងទៀតនេះបាទតទៀតអីអត់បញ្ហាចោតទេខ្ញុំបងប្អូនចង់តទៀតអត់ចង់តទៀតទេបាត់អីគេបាទអូសង្សារក្រៅចិត្តហ៎មែនម៉ែខ្ញឹងហ៎មែនស្លៀកក្លីចឹងម៉ាក់ដឹងនៅប្រយ័ត្នម៉ាក់វៃបាត់ហ្នឹងអត់ចង់អត់ចូលគាត់ខ្ញុំអត់ដឹងចាឥឡូវបងប្អូនគាត់ចំណោមបងពេលដាក់បន្តិចទេអីអត់ដែរចៅសោះចាឥឡូវចាំរាប់ទាំងអស់គ្នា1 2 3អញ្ញងសាយោណាស់គាត់មិនមានខ្ញាំងណាភូមិនឹងឲ្យវាច្បាស់ញាក់សាច់ណាស្លៀកក្លីចឹងម៉ាក់លើកដៃទាំងអស់គ្នាវាយស្លៀកក្លីចឹងម៉ាក់ដឹងនៅប្រយ័ត្នម៉ាក់វាយរមស្ដាយចឹងម៉ាក់ដឹងនៅប្រយ័ត្នម៉ាក់វាយរមតោចឹងម៉ាក់ដឹងនៅប្រយ័ត្នម៉ាក់វាយម៉ាក់ដឹងម៉ាក់វាយឬអត់បាទស្លៀកក្លីអស់គ្នាបាទចឹងនាងខ្ញុំសប្បាយចិត្តអត់មានអីទេក្រៅពីថាសប្បាយចិត្តខ្លាំងមែនតែនចាអូស្រឡាញ់ដូចគ្នាគាត់ថាកោះកុងនេះគឺគួរឲ្យស្រឡាញ់មែនតែនចាគឺថាមានការគ្រប់គ្រងខ្លាំងចឹងឥឡូវចេះតែជាចុងក្រោយមានពាក្យពេចន៍ឲ្យជូនពរបងប្អូនចាសូមជើញចាសូមជើញបាទសូមជើញសម្រាប់នាងខ្ញុំគឺគ្រាន់តែសូមជូនពរទៅដល់បងប្អូនពុកម៉ែទាំងអស់នៅក្នុងឆ្នាំថ្មីនេះគឺឲ្យមានសុខភាពល្អទាំងអស់គ្នាទាំងណាមកណាប្រកបទៅដោយសុខភាពហើយថែរក្សាខ្លួនឯងទាំងណាមកណាកុំភ្លេចជាមួយនឹងមួកសុខភាពក៏ដូចជាខ្សែក្រវ៉ាត់ហើយសង្ឃឹមថាការត្រឡប់ទៅផ្ទះពូពេញទៅដោយភាពសុខភាពនិងជោគជ័យផងដែរចាអរគុណច្រើនអរគុណបាទដាវីតមានអីតិចទៀតទេបាទមកខ្ញុំអត់ខុសពីបងភីទេមានចាពីពហើយសម្រាប់ឆ្នាំ2016សូមជួយបងប្អូនទាំងអស់មានសុខភាពល្អនិងរកទទួលជំនួយបានគ្រប់គ្រងគ្រួសារអរគុណអរគុណយើងជួបគ្នានៅវគ្គក្រោយសូមបន្តជម្រាបសួរដល់ក្រុមអ្នកគ្នាមក